ួយថ្ងៃមួយថ្ងៃគិតតែផឹកតែមួងណោះអត់គិតរស់ស៊ីរស់អីទេអើយកូនយើងវាធំហើយឲ្យវារកស៊ីចំនួនយើងខ្លះទៅមកអូនមកលើកមួយប៉ណ្ណាណោះអាខាងដោះសេនិយាយរឿងកូនចឹងបាក់កើតតែណៃនេះកើតអើយកើតកើតខ្ញុំមកឲ្យម៉ែហើយទៅមកពីណានាងកូននេះអឺមែនហើយហើយឯងទៅមកពីណាខ្ញុំមកពីរើអេតចៃម៉ែតែអត់សូវមានសោះហើយអញ្ចឹងបានលុយប្រមាណកើតយកមកអោយឪមកឪយកទៅទិញស្រាគិតតែរឿងផឹកនឹងទៅមិនបាច់ទិញអង្ករច្រកឆ្នាំងទេ Drinking for now on not ជ្រិញណា Drinking for now on not គ្មានណប់នួយអីនៅទីនេះទេបងចេះតែនិយាយតាមគេតាមឯងនឹងណាអូនម៉ែពុកមិនបាច់ប្រកែកគ្នាទេខ្ញុំរើអេតចៃមិនទាន់បានផងហើយមានលុយមកពីណាអញ្ចឹងបាត់មួយថ្ងៃមិនទាន់បានលុយ100ខ្មែរទេចុះមែនហើយម៉ែវាកូននឹងឥឡូវលប់លប់អញសង្ស័យទៅលួចលុយទៅទិញនំទេដឹងហើយអត់ទេពុកខ្ញុំមិនបានលួចលុយយកទៅទិញនំហូបទេតែខ្ញុំរត់បានមែនព្រោះឥឡូវសបូគេរកមុខរបរនេះណាអឺសេដ្ឋកិច្ចទីផ្សារសេរីអ្នកណាក៏អាចរកស៊ីមុខរបរនឹងបានដែរបើឯងមិនខំទេកាត់ជារស់ស៊ីចាញ់គេហើយអើយដឹងស្អីទេពីអ្នកម៉ែកូននេះពភាសាគ្នាមើលទេចំនួនធំដុំឬអេតចៃសោះហ្នឹងអេតចៃហ្នឹងមិនមែនមកបោយឃើញគេទេគេលក់តែអេតចៃសោះមានផ្ទះវិឡា410អឺអឺទៅខ្ញុំសុំខ្លាចដៃឯងហើយនិយាយមិនក៏ត្រូវដែរឯងបានហើយពុកម៉ែឈប់ប្រកែកគ្នាទៅខ្ញុំទៅរើអេតចៃហើយអឺទៅទៅតែរកលុយឲ្យបានច្រើនណាពេលបានមកម៉ែយកទៅ make up ផាត់មុខធ្វើសក់ឲ្យស្អាតម្ដងដឹងតែតែងខ្លួនទៅណារេចេះតែតែងតែងទៅឃើញលោបបានប្តីប្រហៀងហើយប្តីប្រមឹកនេះចាំតែថ្ងៃលេងទេទៅខ្ញុំជូនពររយបានសិនរើចាំមកនិយាយជាមួយខ្ញុំចាំតែមើលទៅអ្នកថលអើយអ្នកថលហើយមានការអីនឹងនេះម៉េចមករកសុំអីទៀតហើយអូយលហុងអ្នកឯងតំណងតំណងដល់ហើយនេះខ្ញុំសុំបេះ1 2មកសម័យនេះហើយឲ្យហ្វ្រីមិនស្ទៀង15000យកប្រមាណយកទៅឲ្យគេទៅអូនអើយអ្នកចិត្តខាងយើងសំកុំចាញ់ងាប់ហាស់15000ខ្ញុំទៅទិញនៅផ្សារមិនល្អជាងមើលលហុងឡើងក្រាន់ម៉េចក្រាន់មែនអីហើយអ្នកឯងឃើញទេមើលក្រាន់គ្រប់តែផ្លែអឺមកក្រាន់គ្រប់តែផ្លែយើងបញ្ចុះតម្លៃឲ្យ14500ងាប់ហាស់កំរិះនោះកំរិះ11000ក៏មិនទិញដែរចាំមកលួចបេះស្ងាត់ស្ងាត់វិញបានហាស់ទៅហាស់អូរោមុខឃើញហើយតើញឹងនឹងសោះញ៉ាំលួចបេះលហុងរាល់ថ្ងៃអើយមកពីគេសុំឯងមិនអោយហ្នឹងបានគេលួចហ្នឹងកាន់ជើងគ្នាណាស់ណោះណែណែណែកុំអោយខ្ញុំដឹងឲ្យសោះថាឯងនឹងខ្សែលតាក់តងគ្នាណែចេះតែមានទៀតហ៎អើយឈប់និយាយជាមួយឯងថឹកវិញល្អជាងអូយដាក់ច្រ
ឺជាបរិវេណរបស់អញទេវើយកុំមកលុកលួនតែខ្ញុំជាអ្នកឃើញមុនបងយើងជាបងធំនៅទីនេះអ្នកណាហ៊ានក្អកជាមួយយើងរបបដូចគ្នាតើបងចែកគ្នារស់ផងកុំមកចេះបដៅយើងចែកឆ្ងាយបើមិនចង់ឈឺសាច់យីនឹងក្មេងជន់ថ្មីនេះចង់មករស់ស៊ីបច្ចេងយើងហ៎គុណហើយចៅដែលបានជួយយាយអត់អីទេលោកយាយតោះលោកយាយទៅអង្គុយខាងនោះសិនទៅតោះចៅហើយលោកយាយទៅមកពីណាបានអស់កម្លាំងដកដួលនៅទីនេះយាយទៅមកពីផ្សារណាចៅយាយដើរមកពីផ្សារឆ្ងាយហើយអត់មានទឹកផឹកទើបយាយអស់កម្លាំងយ៉ាងនេះអូខ្ញុំមានទឹកលោកយាយលោកយាយយកពិសាចុះអរគុណហើយចៅអត់អីទេលោកយាយហើយចុះចៅទើបមកពីណាចៅដើររើសអៀតចាយមែនទេមិនក៏ចៅអត់ទៅរៀនទៅសូត្រអញ្ចឹងចៅខ្ញុំអត់បានចូលរៀនទេលោកយាយព្រោះគ្រួសារខ្ញុំក្រណាស់ទើបខ្ញុំមករើសអៀតចាយចិញ្ចឹមពួកគាត់មើលទៅចៅដូចជាគួរឲ្យអាណិតដល់ហើយហើយចុះចៅឃ្លានទេខ្ញុំអត់ទាន់ហូបបាយតាំងពីព្រឹកលោកយាយណែចៅយកទៅហូបចោះអរគុណហើយលោកយាយហើយរបស់ឯណឹងនេះគឺជាមីកញ្ចប់ការ៉េសូហ្គានឆ្ងាញ់ណាស់ចៅអូយមើលតើតំណងដល់ហើយនេះលោកយាយហើយមីនេះមានប្រមាណរសជាតិតើមីកញ្ចប់ការ៉េសូហ្គានមាន2រសជាតិរសជាតិសាច់មាន់និងរសជាតិទឹកស៊ីអ៊ីវអូយឆ្ងាញ់ណាស់លោកយាយខ្ញុំមិនដែលហូបរបស់ឆ្ងាញ់អញ្ចឹងទេមីកញ្ចប់កូរ៉េឈូកានគឺឆ្ងាញ់អញ្ចឹងណាចៅហើយមីកញ្ចប់កូរ៉េឈូកាននេះគេតរត់ទិញនៅណាបានដែរលោកយាយមីកញ្ចប់កូរ៉េឈូកាននេះហ่ะកន្លែងណាក៏មានលក់ដែរចៅនៅសាលារៀនក៏មានតូបលក់ចាប់គួយក៏មានម៉ាតក៏មាននិយាយទៅមានលក់គ្រប់ទីកន្លែងហើយបើសិនជាបងបងចង់ទិញមីកញ្ចប់កូរ៉េឈូកានយកទៅបោះដុំលក់រាយសូមទំនាក់ទំនងតាមលេខទូរស័ព្ទខាងលើនេះយាយមានរឿងចង់ប្រាប់ចៅឯងរឿងអីទៅលោកយាយនៅទីនេះមានកំណប់ណាចៅកំណប់ពីបុរាណ
យាយអាណិតចៅទើបយាយចង់ប្រគល់កំណប់នោះឲ្យចៅខ្ញុំអត់ចង់បានកំណប់អីទេលោកយាយគ្រាន់តែមីកញ្ចប់បរិយឆូកាននេះគ្រប់គ្រាន់ចំពោះខ្ញុំហើយយកទៅចៅព្រោះវាជាទ្រព្យរបស់ចៅហើយតែចៅត្រូវចាំពាក្យយាយថាធ្វើជាមនុស្សកំលោភលន់ពេកព្រោះការលោភលន់នាំឲ្យយើងវិនាស្រាច់តែលោកយាយចុះហើយកំណប់នៅទីណាដែរលោកយាយនៅទីនេះហើយចៅលោកយាយលោកយាយលោកយាយបាត់តាណាហើយកត្រកស្អីគីនោះដូចជាមាសមាសមែនតើលោកយាយលោកយាយលោកយាយឬក៏កំណប់លោកយាយឲ្យខ្ញុំបាក់ជើងចង្អាងអញ្ចឹងມັນស្ងាត់ចាំតិគេបំរាមមកចុកម៉ែម៉ែហើយយ៉ាងម៉េចណាម៉ែម៉ែមើលណែស្អីនឹងវៃមើលតិកៈមៀងអូយមៀងមែនតែនតានឹងនេះមែនហើយម៉ែគេឲ្យកំណប់ខ្ញុំអូយមិនដាល់ឃើញសោះនេះកាក់មៀបុរាណតើហើយសាច់រឿងវាយ៉ាងម៉េចក៏ទឿសាច់រឿងវាអញ្ចេះម៉ែអញ្ចឹងហើយទើបខ្ញុំបានកំណត់យ៉ាងនេះមកអឺហើយនៅមានច្រើនទៀតអត់កទឿខ្ញុំមកដឹងទេម៉ែខ្ញុំឃើញតែប៉ុណ្ណឹងទេនីកូនឈួតកំណប់អរ៉ាណែមានតែប៉ុណ្ណឹងនៅមានច្រើនទៀតតើទៅយកទៀតមកអត់ទេម៉ែខ្ញុំមកទៅទេកំណប់ប៉ុណ្ណេះយើងអាចខ្លាចជាអ្នកមានហើយម៉ែកំលួបលំពេកមកបដៅអញហ៎បើមិនតែវិញអញចុះទៅងក់ណែណែអង្គួតណែអត់ទៅហ៎អត់ទៅម៉ែទៅវិញយើងហ៎ម៉ែទៅហ៎អត់ទៅហ៎រតនាញីកូនចង្រៃចាំមើលទីមកផ្ទះអើយមាត់អញញ៉ែអញញ៉ៃវ៉ៃរត់ទៅដេកពួនបាននៅដេកដល់ណាទៀតអាកញ្ចេះមកទៅយកកំណប់កំណប់ស្អីចេះតែមានមកមិនជឿណែអញមើលបានមកត្រកហើយអីណាអីណាមានមែនតើអញអឺមាននឹងហើយមិនហើយទៅយកនឹងណែអឺនៅណាឯងតោះតោះតោះនាំគ្នាទៅយកអឺមកតាមខ្ញុំមកបើណែខ្លាចជាអ្នកមានហើយ